สุดสุดไอ้พวกแมวของปอนักเนี่ยบ่าเงินนั้นยามาปัจเจกปีเสบากรรมพญารถยนต์ลุ่นหนึ่งไอโฟโต้ได้สร้างทำมีบอกปอนคล้ายกับมีการพรจะล้อมกดคังก็มีการอันจับได้สร้างแต่กระไรยื่นยื่นปากกาทายยื่นตัวตัวช่วยพญารถยนต์ลุ่นปัญตาจะได้เนี่ยไปได้กดโยรถยนต์เมาเนี่ยไปได้กดซูมไปกดไอจึงเต้แอดมินบอกยื่นกดสไลด์ทายกดอัดตัวจังเงินนั้นยามาจังบอกสไลด์ปีจมงอหรือบอกปุ๊บหมายบอกปอนก็หมายบอกปอนมีการพรจะล้อมជាស្ដែងហើយការប៉ັດ 100% គឺការរបស់យើងយើងនិយាយថាយើងទទួលផ្ញើលក់ប៉ុន្តែយើងក៏មានលក្ខខណ្ឌដែរមិនមែនថាឲ្យតែគ្រប់ឡានប្រភេទឡានណាក៏យើងទទួលលក់នោះទេមូលហេតុដែលយើងទទួលផ្ញើរថយន្តលក់ដោយសារអីទី1សម្រួលដល់បងប្អូនអស់គ្នាដោយសារថាបងប្អូនខ្លះនៅពេលដែលគាត់ទិញឡានមកនៅពេលដែលគាត់យកទៅលក់នៅឃ្លានឯគាត់ទិញវិញគេអត់ទិញគេប្រអាប់ចៃចោះពេលខ្លះគាត់អត់ដឹងថាមុនពេលដែលគាត់ត្រូវលក់ឡានគាត់ត្រូវរៀបចំអីគេខ្លះគាត់អត់ដឹងថាតម្លៃដែលគាត់ចង់បាននឹងគាត់គួរលក់ប្រមាណដើម្បីស្របជាមួយទីផ្សារអញ្ចឹងយើងមានសេវាកម្មអស់នឹងដើម្បីសម្រួលទៅកាន់គាត់ហើយសួរថាសេវាកម្មអស់នឹងយើងទទួលផ្ញើរថយន្តលក់នឹងយើងយកទេមកគ្រឿង500ដុល្លារ1000ដុល្លារ2000ដុល្លារគឺអត់យកទេបាទអានេះគឺជាហេតុផលមួយដែលខ្ញុំគិតថាវាអាចសម្រួលដល់ពួកម៉ែបងប្អូនបានច្រើនមួយទៀតគាត់អាចបានតម្លៃអ្នកទិញផ្ទាល់អ្នកទិញអ្នកលក់ជួបគ្នាគាត់អាចចោះចាតម្លៃមួយគ្នាអានឹងជារឿងរបស់គាត់ទេហើយមួយទៀតយើងមានក្រុមការងារដើម្បីជួយផុសរូបដាក់ក្នុងក្រុមឬក៏ដាក់ក្នុង website ផ្សេងៗដើម្បីជំរុញក្នុងការលក់អានេះគឺជាសេវាកម្មរបស់យើងហើយយើងធ្វើមកវាចូលជាង2ឆ្នាំមកហើយហើយដោយសារតាទីតាំងរបស់យើងគឺមានការធំទូលាយយើងមានដល់ទៅ2សាខាអញ្ចឹងខ្ញុំគិតថាសេវាកម្មនេះគឺសម្រួលដល់ពួកម៉ែបងប្អូនបានច្រើននិយាយមកវិញតកតងជាមួយនឹងលក្ខខណ្ឌលក្ខខណ្ឌក្នុងការដែលយើងទទួលរថយន្តលក់ទី1បងប្អូនត្រូវតែយកឡាននឹងមកផ្ញើលក់នៅក្នុងឃ្លាំងដោយសារអីដោយសារយើងធ្វើអញ្ចឹងយើងបានមើលឡានបងប្អូនផ្ទាល់តើឡានបងប្អូននឹងវាត្រឹមត្រូវអត់ឡានមានបញ្ហាអត់បុកអត់កន្លាប់អត់កាត់តអត់ដោយសារតែយើងអត់អាចគ្រាន់តែបងប្អូនផ្ញើរូបមកយើងយករូបទៅផុសហើយគឺយើងអត់ធ្វើអញ្ចឹងទេដោយសារតែបងប្អូនត្រូវយល់កន្លែងហ្នឹងបើមិនជាបងប្អូនគ្រាន់តែផ្ញើរូបមកខ្ញុំអត់ដឹងទេថាឡាននឹងគឺជាឡានរបៀបម៉េចខ្ញុំអត់ដឹងទេថាឡាននឹងជាឡានអាចជាសញ្ញាគាត់ស្ដាប់តិចចុះឡានកឡាប់ឡានកាត់តឬក៏ពេលខ្លះឡានលួចគេអីចឹងទៅអញ្ចឹងបើសិនជាខាងយើងជាការ៉ាស់ហើយយើងជួយផុសរូបនឹងនៅក្នុងការ៉ាស់អញ្ចឹងមានថាយើងជួយលក់ឡានចោលយើងជួយលក់ឡានកឡាប់យើងជួយលក់ឡានបញ្ហាអញ្ចឹងអ្នកដែលទៅទិញឡានហ្នឹងសួរស្គាល់ពីណាគេស្គាល់ពី Apple Auto អញ្ចឹងអានេះគឺជាហេតុផលដែលបងប្អូនត្រូវតែយកឡានមកដាក់ឃ្លាំងទៅខាងយើងទទួលទី2បើសិនជាឡានហ្នឹងនៅពេលដែលបងប្អូនយកមកដាក់ឃ្លាំងហើយឡានហ្នឹងគឺជាឡានដែលមានបញ្ហាធ្ងន់ធ្ងរឡានហ្នឹងយើងមើលទៅឃើញថាឡានកឡាប់ឡានកាត់តឡានស្កោបដូពណ៌ឡានអត់ឯកសារអានេះយើងគ្រាន់តែបញ្ជាក់ជាមួយបងប្អូនទេការផ្ញើរថយន្តលក់នៅកន្លែងយើងគឺយើងអត់ទទួលឯកសារជាដាច់ខាតគឺបងប្អូនគ្រាន់តែយកឡានមកដាក់នឹងឃ្លាំងហើយយើងធ្វើឯកសារយើងមានការធានាអីត្រឹមត្រូវជូនទៅកាន់ពុកម៉ែបងប្អូនមកកន្លែងគឺបងប្អូនមិនបាច់បារម្ភទេអញ្ចឹងអានេះគឺជាលក្ខខណ្ឌដែលបងប្អូនអាចយកឡានមកផ្ញើលក់នៅការ៉ាស iPhone ទៅបានអញ្ចឹងទាំងនេះខ្ញុំសង្ឃឹមថាបងប្អូនដែលមានការយល់ច្រឡំបងប្អូនដែលមានការខឹងសម្បាឬក៏បងប្អូនដែលមានការអន់ចិត្តបងប្អូននឹងយល់ពីខ្ញុំម្ដងទៀតបាទខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ពីខ្ញុំកន្លែងហ្នឹងបាទយើងអត់អាចផុសទៅរូបជូនបងប្អូនបានទេមិនដឹងថាឡាននៅណាមិនដឹងថាឡានហ្នឹងមានបញ្ហាអត់វាមានបញ្ហាច្រើនមកឆ្លងកាត់ការលក់ឡានមកប្រហែលឆ្នាំនេះគឺពីមុនខ្ញុំធ្លាប់ជួយលក់អញ្ចឹងខ្ញុំជួយផុសទៅរូបអញ្ចឹងណាប៉ុន្តែនេះវាធ្លាប់មានបញ្ហាទៅយើងមានការកែសម្រួលតរតឡានដាក់នឹងឃ្លាំងទៅយើងជួយលក់អញ្ចឹងកន្លែងនេះគឺខ្ញុំសូមអធិស្ស្រ័យដល់បងប្អូនផងសម្រាប់បងប្អូនដែលមានការខឹងសម្បាមានការអន់ចិត្តអីខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងជួយស្រាយចំណោះជូនពុកម៉ែបងប្អូនមកយើងមិនមែនតែនិយាយទេយើងនិយាយគឺយើងធ្វើបានអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយអរគុណក៏ដូចជាសូមទោសសម្រាប់ពាក្យពេចន៍លើសលប់ខ្វះខាតបាទ